និយាយទុកជំងឺដកដាក់ហ្នឹងវាគ្មានស្អីទេវាមិនស្លាប់បើនឹងទុកយូរជំងឺនេះនឹងគ្រោះថ្នាក់ដល់ជីវិតជឿមានស្អីចុះក្រោយអត់ទៅជិះតែនិយាយតែទៅមើលនឹងជំងឺបានល្អតែថាគឺអាហារសមុទ្រហ្នឹងម្ដងធម្មតាសមុទ្រអូយបាទខ្ញុំចង់ចង់ខោជំងឺនេះឬអត់អស់ឡើងមក